អានេះអត់បានដាក់នុយនេះអូនមើលមើលអានេះយើងប្រោះទុកបានយូរថ្ងៃបានហើយមួយថ្ងៃអត់ បើប្រុសអានេះគឺប្រុសគេដាក់ចំណីឲ្យស៊ីណា ចាអានេះយើងប្រឡែងទៅតម្ដងឬមិន អត់ទេដល់យើងប្រុសយើងមានព្រុងមួយប្រុស ទេអត់បានច្រើនណាពេលបានច្រើនណា បានច្រើនណាប្រុសវា បាទក្រែលនេះ នេះទៅ2គីឡូ 2គីឡូជាងហើយកដោលងធំធំមិនទូយមិនចាអស់ចាក់ទៀតអានេះមានអត់មកនេះចូលទៀតនេះអានេះទូ មានទូវាធំតាមតំណែងបើថ្ងៃជ្រាបនោះត្រូវដល់តក់គ្រប់ អញហ្នឹងជីមកខ្ញុំឃើញក្តារស្រែហ្នឹងមានត្រូវដែរលិចទឹកអស់ លិច លិចដាក់ទៅភ្លៀងមកមានបាននេះហីជីលសាតាមអស់នោះគូ បាទអញក៏ដាក់គោក គូ នេះអានេះចូលទៀតអូននេះអូអានេះគៀកបន្ទុយ គៀប អានេះគៀកបន្ទុយនៅ គេនេះជួយ អូអញ្ចឹងកាត់បន្ថយឬកាត់ស្រូវស្រែនឹងបានច្រើនណាស់ និយាយពីបើដាក់នេះគាត់ទៅពូដាក់ដាក់នុយដាក់នុយវានេះវាស៊ីមិនខិតមានងើបផងនោះកាវាអត់ទូទូទូពេកទៅអត់ចេញបាន បាទ ដាក់តែល្មិញស្រែមដែលដាក់នេះបានត្រូវលំចេះតិចនៅទៅវាកាត់ចេះតិចទូធំធំទៅ ខ្ញុំដាក់នុយក្នុងឃើញស៊ីអស់ដែរហ្នឹងស៊ីនុយអស់អត់ភ្លើតអង្គផងស្រាល បាទគឺវាជួន នេះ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 អូន គេឯងឯងដូចពួកនោះតែកដកអានេះនេះវាបានផ្លាញអីនេះចាប់នេះកែបខ្ញុំមិនផ្លាញអីណា បាទបាទ ចាប់គ្នាអានោះវាស៊ីសត្វអិតណា បាទបាទ អត់ក្តាមកងទៀតខ្ញុំនេះធ្វើបាបគ្នានេះបានយុគ អូបាទបាទមើលអត់ល្ងួយមកយើងនេះចេះយើងប្រោះបាន តែ តែតនេះយើងមើលទៅកដោច្រើននេះច្រើនយ៉ាងកលែមជួយខ្ញុំដាក់នោះទៀតយើងសៃមក មួយថ្ងៃអមមិនលុកទៅដល់គុកបាន10គីឡូ អូវាមកពីតនេះគៀកនេះពេកទៅពេលដាក់គប់ថាសហ្នឹងអត់សូវមានអ្នកចូលតាមមើលតែអត់សូវមានកដោទេខ្ញុំជួមើលជំនិននោះដើមដើមថ្នោតនោះណា នេះមានដូចគ្នាប៉ុណ្ណាដូចវាតូចវា ទេវាអស់កដោនោះអត់សូវមានទេពេលឡែកខ្ញុំជួលមើលទាំងរួនវាទាំងរួនទាំងដានចេះមើលទៅអត់សូវមានរួនចេះទេអានេះរួនលើជំរឿមើលចារួន ដាក់បីថ្ងៃ បាទផ្លូវកាត់ឡើងសឹកមើលនេះគៀនគៀននេះ អានេះផ្លូវចាស់ទៀតអត់ច្រើនណា លៃសើម្នាក់400 500 ពួកវាដាក់មួយថ្ងៃអានោះគេដល់ទៅដាក់ណាពួកមកពួកធំណា បាទហ្នឹងហើយ ថ្ងៃ4 10ម៉ឺនវាណា ថ្ងៃណាមកយប់30ម៉ឺន40ម៉ឺន ខ្ញុំដាក់អានេះទិញដាក់ស្រែទៅចិត្ត ចូលចិត្តដាក់ ពួកនេះបើវឹកយូរពីយូរហ្នឹងពីយូរឡូបានគីឡូ35 40តែខ្ញុំបានដាក់ទៅនោះស្រែទិញដំបូងទិញ51ពី បាទបាទ ណាយូរទៅកាន់ កាន់ច្រើនតែច្រើនតែជ្រុលអានេះថាជ្រុល នេះវាមិនងាយខូច ជ្រុលតែដាក់អណ្ដែល គឺដាក់យើងបាក់ដូចឆ្នាំណាឆ្នាំនេះទិញមកអស់ បាទ ដាក់ទៅកាប់ឃើញងឹបអស់តែឃើញងឹបស្រែឆ្នាំ អូចាត្រូវចង់ក្រុមគប់ទៅតើមើលនេះអត់បាក់ដាក់នុយនឹមយូរ ដាក់នៅយូរវាស៊ីអ៊ីតូដូចគ្នាតាយូរតាមនេះផ្លូវចេះនេះតិចអាផ្លូវតិចតិចដល់វាគូអានោះមកស្រួលយើងតាមផ្លូវចេះ រត់មកផ្លប់រត់មកផ្លប់ នេះបានទឹកភ្លៀង អូច្រើនណាស់អ៊ំអើយកាច់ស្មៅលងទក់នោះកដោលងអូតាមពិតមែនអ៊ំភាសា គេគេវាធំធំ អាទុយទុយក៏មានជៀបអ៊ំមានជៀបដែរព្រោះដាក់រៀងលវាបន្តិចហ៎មានត្រូវខ្លះ ដាក់លុយ បាទដាក់នុយអានោះខ្ញុំឆ្នៃអ៊ំខ្ញុំឆ្នៃធ្វើ ដាក់ឈឺគឺខ្លះគេដាក់ឈឺ អត់ទេដែកវងស្ដាយវានៅឆ្ងាយពេកអ៊ំអត់បានឃើញគេមើលថ្ងៃក្រោយមុខក៏បានឃើញ ទៅជួយទេ ណែអរគុណអ៊ំត្រឡប់ទៅវិញហីអ៊ំខ្ញុំទៅលៀតអានោះដែរទៅធ្វើអានោះដែរ លឿនលក់ជាដែរឡា អត់ទេក្រហូបគ្នាឯងខ្ញុំដាក់តែមកហូបមកហូបអត់ដែលបានរលក់ដូចមុនទេអ៊ំទៅវិញហីអ៊ំអរគុណសម្រាប់បងប្អូនអ្នកដែលគាត់ចង់បានអង្គប់មិនថាជាអង្គប់ត្រង់នេះឬក៏ជាអង្គប់វងខែដែលកែច្នៃឲ្យរបៀបនេះយើងងាយស្រួលក្នុងការដាក់ទាក់ទងរឿងដាក់នេះមិនចាំបាច់ប្រើនុយក៏បានប្រើនុយក៏បានយើងប្រើបានគ្រប់ស្ថានភាពសំខាន់ឲ្យតែកន្លែងតំបន់ដែលយើងលេងហ្នឹងមានកណ្ដុរទាក់ទងពីរឿងកណ្ដុរគ្រប់ស្ថានភាពបងប្អូនឲ្យតែមានគឺដាក់មកដឹងថាធានាគុណភាពមកដូចជាកណ្ដុរប្រែងហ្នឹងពួកអានុយ QQ បងប្អូនបូកជាមួយម្សៅអានេះគឺត្រូវល្អហ្មងសម្រាប់លេខទូរស័ព្ទតាក់ទងលេខនៅក្នុងហ្នឹងបងប្អូន Telegram ក៏លេខនឹងដែរអាចវាយចូលមកបានយើងលេងបានច្រើនចាងច្រើនករណីបងប្អូនអានេះមិនមែនលេងបានតែកណ្ដុរទេក៏ប៉ុន្តែគ្រាន់ថាអង្គប់ដែលខ្ញុំធ្វើនេះគោលដៅរបស់ខ្ញុំគឺខ្ញុំយកទៅដាក់តែកណ្ដុរទេអញ្ចឹងបងប្អូនដូចជាឃើញអញ្ចឹងកណ្ដុរមិនថាកណ្ដុរប្រែងកណ្ដុរបកង់ទេគឺយើងអាចលេងបានគ្រប់ទាំងអស់អរគុណ 42 44 46 48 50 52 54 56 58 6 62 64 66 68 7 72 74 76 78 8 82 84 86 88 9 92 94 96 98 100 102 104 105 106 107 108 109 110 11 12 13 អូ 2 4 6 8អាប្រេង8 រៀបកដោដូចរៀបស្វាយណា អឺរកងបងចរិតកយងគ្រាវបោះឲ្យបានមកនេះ 8 1 លឹះខ្វះគ្នាតិចតួច។